ឲ្យតែស្តុកអីវ៉ាន់ចូលថ្មីថ្មីបងប្អូនគឺខ្ញុំថាចង់ណាស់ចង់ថតចង់ថតឲ្យបងប្អូនមើលផ្ទាល់មកតែពេលខ្លះយើងឆ្លៀតអត់ទាន់បានអញ្ចឹងថ្ងៃនេះខ្ញុំនឹងលើកសៀវភៅម៉ូដថ្មីចំនួន3ក្នុងវីដេអូនេះចឹងបងប្អូនកុំទាន់ទៅណាអាចមើលបានបងប្អូនប្រភេទនេះបងប្អូនស្ទាបទៅគឺដឹងសាច់កណាត់គឺធ្វើដូចសាច់កម្មនីយ៉ាងស្ទាបមកចាហើយកន្លែងនេះគឺដេមកស្ទាបដឹងកលាក់កលាក់ទៀតអត់ហយអត់មានបែកប្រួយទេបងប្អូនគឺប្រភេទនេះគេនិយាយពីសត្វព្រៃគ្រាន់ថាសៀវភៅនេះគឺគេធ្វើដៅយូរមកដូចកាបូបអញ្ចឹងហើយគេមាន3 collection ពួកគេហ្នឹងណាអញ្ចឹងយើងទៅមើលថាតើខាងក្នុងសៀវភៅសត្វព្រៃនេះអីដែរហើយបងប្អូនកុំបារម្ភថាតិចតូចពេកតិចធំពេកតិចប្រើអត់កើតទៀតអត់ស្អាតទេនោះទេបងប្អូននេះសៀវភៅនេះខ្ញុំអញ្ចឹងខ្ញុំថតឲ្យបងប្អូនមើលនេះគឺថាច្បាស់បំផុតហើយគឺស្មោះត្រង់បំផុតហើយអញ្ចឹងយើងទៅមើលខាងក្នុងនេះគេមានកលិះគេយើងបើកមកបងប្អូនហើយសៀវភៅនេះគឺកណ្ដឹងគ្រប់ទំព័រនេះដោយសារកាយប៉ោងប៉ោងគឺគេដេកកណ្ដឹងឲ្យលឺក្រោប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 អញ្ចឹងណាបងប្អូនចាអញ្ចឹងបងប្អូនអាចមើលបានគឺគេភ្ជាប់ពីអ្វីដែលហ៊ីនៅខាងក្នុងនេះតចេញទៅក្រៅកន្លែងនេះគឺគេតជាកតុយសត្វចេញទៅក្រៅឃើញទេខ្ជូតមែនតើខ្ជូតខ្លាប្រភេទនេះអត់មកជាមួយអក្សរទេមកជាមួយរូបភាពឃើញទេគេតចេញក្រៅអញ្ចឹងណាចាគឺគេតនេះសបុកខ្មុំនេះសាច់ខ្មុំអីទៅជូតណាស់បងប្អូនហើយតម្លៃក៏សមរម្យដែរគុណភាពសុវត្ថិភាពធានាជូនបងគឺម៉ាកនេះគឺខ្ញុំលក់មកយូរហើយគាត់ថាម៉ូតគេចេះចេញថ្មីយើងចេះតែចេញថ្មីទៅតាមម៉ូតគេដែរទៅណាអញ្ចឹងនេះ Panda ឲ្យគេធ្វើ Panda ចេញក្រៅទៀតអូយស្អាតណាស់បងខ្ញុំស្រឡាញ់មែនតើជូតជូតមែនតើអញ្ចឹងសៀវភៅសត្វព្រៃនេះគឺអស់តំណឹងឯណាយើងទៅសៀវភៅពីរក្បាលទៀតទៅសត្វសមុទ្រម្ដងចាអញ្ចឹងសត្វសមុទ្របើកឆាកដំបូងគេមកគឺសៀវភៅហ្នឹងដូចខ្ញុំបញ្ជាក់អញ្ចឹងខាងក្រៅនេះគឺយើងស្ទាបទៅយើងដឹងគេធ្វើចេះ texture ស្ទាបទៅដឹងហើយសាច់កណ្ដាស់សៀវភៅគឺបែបកម្មញ៉ៃកម្មញ៉ៃអត់មានបែបអីមកទេគឺអត់មានផុយអត់មានហុយទេអញ្ចឹងយើងទៅខាងក្នុងទាំងអស់គ្នាសៀវភៅហ្នឹងកណ្ដឹងដូចគ្នាចាសៀវភៅនេះគេធ្វើបែបនេះអូយខ្ជូតខ្លាំងណាស់បងអើយខ្ជូតខ្លាំងសៀវភៅសត្វព្រៃក៏ខ្ជូតសៀវភៅនេះក៏ខ្ជូតនិយាយទៅស្អាតទាំងអស់និយាយទៅសៀវភៅក្មេងៗណាសៀវភៅកណាត់គឺគេធ្វើមកគឺបែបគេហៅថាច្នៃប្រឌិត creative ខ្ពស់មែនទែនគឺធ្វើមិនដើម្បីតាក់ទាញឲ្យកូននឹងឆាប់ចូលចិត្តចា OK បងបងខ្ញុំដាក់ឲ្យមើលមួយមួយអញ្ចឹងដើម្បីឲ្យងាយស្រួលខ្ញុំដឹងថាអាវ៉ាន់ខ្ញុំភាគច្រើនឲ្យតែបានថតវីដេអូគឺភ្ញៀវគឺគាត់ទិញសម្រាប់ចិត្តគឺថាអត់មានតាក់ទៅទេដាក់កំងយកដាក់កំងយកហ្មងបងបងអញ្ចឹងទៅមួយទៀតចាចាខាងក្នុងនេះគេជាអីដែរអាក្រៅនេះគឺមេអំបៅមេអីពេលយើងស្ទាបកន្លែងនេះហ្មងយើងស្ទាបទៅដឹងថោះឡើងមកហ្មងបាទយើងទៅក្នុងទាំងអស់គ្នាចាប្រភេទហ្នឹងដូចសៀវភៅផ្សេងអញ្ចឹងគឺអត់មានអក្សរទេពីក្បាលមុនអត់មានអក្សរនេះក៏អត់មានដែរជូតណាបងមកជូតមែនតើអានេះគេធ្វើផ្កាចេញក្រៅនេះគេមានសត្វរៃញ៉ាំឈើអីចឹងមានព្រះអាទិត្យមែនតើខ្ញុំឲ្យទៅបើកសៀវភៅកូនង៉ែតម្ដងម្ដងគឺថាសប្បាយអហ្មងខ្ញុំយកពីអារម្មណ៍ម៉ាក់ប៉ាដែលគាត់ទៅញ៉ាំខ្ញុំទៅពេលខ្លះគាត់ទៅគាត់ដឹងថាកូនគាត់នឹងស្រឡាញ់ប៉ុណ្ណានេះណាប៉ុន្តែគាត់ដឹងថាគាត់ឃើញគឺគាត់ស្រឡាញ់ហ្មងស្រឡាញ់ខ្លាំងហ្មង OK បងបងអញ្ចឹង3ម៉ូតនេះបច្ចុប្បន្នកំពុងតែមាន stock ប៉ុន្តែពីមួយថ្ងៃទៅមួយថ្ងៃគឺវាតែងតែថយ stock អញ្ចឹងបងបងស្រឡាញ់ម៉ូតណាកំងម៉ូតហ្នឹងណាកំងទាំង3ក៏លក់ដែរចាជួយបងបង screenshot ចង់បាន screenshot កំង1កំង2កំង3មានទាំងអស់ខ្ញុំចាំ screenshot ចឹងទៅគាត់ស្រឡាញ់មួយណាយកមួយហ្នឹងបានអរគុណច្រើន។